ត្រូវនាំអូនទៅញ៉ាំឆាំងវិចអាប៉ុននេះប៉ុននេះប៉ុននេះអាប៉ុននេះប៉ុននេះមិនខ្នាញ់បើបើបើអត់ហិនហ្នឹងអត់ខ្នាញ់ទេអូនអត់ញ៉ាំទេញ៉ាំអាឆាំងវិចអាប៉ុននេះប៉ុននេះប៉ុននេះ OK កូន OK នេះណាកូននឹងខៅនឹងទៅណាវាបាត់អានេះគាត់តែមកដល់ផ្ទះភ្លាមបាត់ភ្លាមនឹងទៅណាវាអានេះចរិតវានិយាយដាក់ឈ្មោះវាដងខៅអត់មានខុសចរិតវាហ្មងវាមួយថ្ងៃមួយថ្ងៃគិតតែថតតែ TikTok ចាំមើលនឹងទៅណាវាអានេះចាំមើលទៅរកមើលមើលនឹងទៅណាអូប្រហែលជាវាគិតតែថត TikTok ហើយមកតានេះនិយាយទៅឈ្មោះវាចរិតដងខៅវាគិតតែកាត់ TikTok ដូចតែដងខៅចរិតវាល្អអញ្ចឹងមកចាំមើលតាមរកមើលវាសិនអានេះសរសៃទៅកាត់តវាទៅអូកូននេះទៅមកដល់ផ្ទះមកផ្លែតបាត់ឈឹងទៅទៅណាម៉ែថាមែនមែនអាកូននេះមកសងំដូចថត TikTok តតបានម៉ែថាហើយមកសងំលួច TikTok ថត TikTok លេងហើយយ៉ាបានជើងកាមេរ៉ាមកពីណាសង្ស័យជ័យគេទៀតហើយមើលទៅអាកូននេះច្រឹកវាម៉ែដាក់ឈ្មោះដងខៅច្រឹកវាមិនខុសទេជ័យបោះគេយកមកថត TikTok ទៀតជឿម៉ែក្រោរឿងនេះទៅណាអាកូននេះមកថត TikTok ម៉ែប្រាប់ហើយប្រាប់ហើយមកថត TikTok ទៀតឃើញទេមួយថ្ងៃមួយថ្ងៃទៅប្រឹងរៀនទៅសូត្រទេរៀនដល់ណាដល់ណីហើយប្រឹងរៀនហ្នឹងហ៎ ម៉ែអញចេះណានោះអូនចេះណានោះអូនអូនរៀនរួចហើយបានអូនមកមកនេះនោះម៉ែឯងចេះហាអូនឥឡូវមកម៉ែឯងមកម៉ែឯងឆ្លាតម៉ែឯងខ្លាំងម៉ែឯងថ្លៃសំណួរអូនមួយមើលចុះឥឡូវអូនអូនឈួរម៉ែឯងមួយអឺម៉ាក់អានេះក្នុងមានកូន3នាក់កូននេះមួយមកអាអេកូននេះមីមកអាបេហើយកូននេះមីមកអីហេម៉ាក់បើបើម៉ែឯងឆ្លើយត្រូវអូនឈប់លេង TikTok ហើយហើយបើម៉ែឯងឆ្លើយអត់ត្រូវទេអឺម៉ែឯងត្រូវនាំអូនទៅញ៉ាំញ៉ាំសាំងវិចអាអាអាប៉ុននេះប៉ុននេះប៉ុននេះញ៉ាំអាអាប៉ុននេះបានខ្នាញ់អាអាប៉ុនណាខ្នាញ់ទេ OK កូន OK ម៉ាក់ទីហ្នឹងមានកូន3នាក់កូនទី1ឈ្មោះអាអាកូនទី2ឈ្មោះអាបេកូនទី3ឈ្មោះអាសេហ្នឹងហើយអូតើឈ្មោះអាសេមកថាអាសេណាកូន ឥឡូវម៉ាក់ឯងអស់ញាក់ហើយណោះម៉ាក់ម៉ាក់ឯងញាក់ណាស់មីមើលម៉ាក់ឯងញាក់ណាស់មីមើលម៉ាក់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 ឯងម៉ាស់ហ្នឹងឯង ម៉ែគិតច្បាស់ហើយកូនកូនគិតមើលកូនរាប់មើលអាបេចុងក្រោយមានតែសេហ្នឹងហើយកូនមានតែអីទៀតម៉ែគិតច្បាស់ហើយម៉ែបាក់ជាត្រូវហើយឲ្យឈ្នះកូនហើយ អានៅម៉ាក់ម៉ាក់ម៉ាក់អស់ញាក់នៅណោះម៉ាក់ម៉ាក់ម៉ាក់អស់ញាក់នៅ ម៉ែអស់ចិត្តហើយកូននិយាយមក អើម៉ាក់ម៉ាក់ម៉ាក់អស់ញាក់ម៉ាក់ញ៉ាញ់អូនហើយម៉ាក់ញ៉ាញ់អូនហើយអូនហួរម៉ាក់នេះក្នុងមានកូន3នាក់កូននេះមួយមកអាអេកូននេះមីមកអាបេកូននេះមីមកអានេះក្នុងហ្នឹងអាម៉ាក់ឯងចេះថា ម៉ាក់ចាញ់ អឺថាថាថាម៉ាក់ចាញ់អូនម៉ាក់ចាញ់អូនហើយអញ្ចឹងម៉ាក់ឯងកុំឃើញអូនអឺនេះនុកញ៉ានកុំថាអូនអូនងងអូនមិនងងទេអូនអូនខ្លាតណា អូកូនល្អ យ៉ាអូនអ្នកហើយម៉ែនាំអូនទៅញ៉ាំឆាំងមិចអាប៉ុននេះអាប៉ុននេះបានខ្នាញ់តាញ៉ាំនាំអូនទៅញ៉ាំឆាំងមិចអត់មានហក់អូនទេថាចាស់ហក់អូនហក់មេងមេងអត់អត់អត់អទេចាស់អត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 ់ហក់មេងទេណាម៉ែនាំអូនញ៉ាំឆាំងមិចអាប៉ុននេះប៉ុននេះបានខ្នាញ់បើបើអត់ប៉ុណ្ណឹងអូនអត់ញ៉ាំទេអត់ខ្នាញ់ទេហេ